ใช่บ้านเราต้องทำชู้แล้วก็เอาอย่างเงี้ยบ้านมือบ้านมือเลยต้องมือเงี้ยบ้านให้มือเสียมือกันไล่มือไล่ก็หายเงี้ยไล่มือไล่ชักไอ้กิตาถ้าเบอร์ฉันยืนเปลืองใช้นาตูกระตันป้าอะไรป้าป้าเลยป้าตัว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 បានឃើញរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាខែមករាឆ្នាំ1996ដែលប្រកាសដោយថាបានអស់ដល់ហើយពីគូកាមកពីក្រៅប្រទេសណាឡើយអេទៅជួយចាំមក
ខ្ញុំសូមស្វាគមន៍ដល់សប្រសជនខ្មែរនៅប្រទេសកាណាដាដែលបានជួយឧបត្ថម្ភនូវថវិកាសម្រាប់សហគមន៍ការពារព្រៃឡង់អញ្ចឹងខ្ញុំឈ្មោះវងផាននៅភូមិឡង់ខ្ញុំមកពីមកជាតំណាងឲ្យសហគមន៍ដែលមានមកពីប្រទេសកាណាដាដែលមានសប្រសជនទាំងអស់តាមរយៈលោកដំណាងរៀងខាងសំយ៉ាងទីហ្នឹងដេញគាត់ឧបត្ថម្ភឲ្យពួកយើងខ្ញុំជាបណ្ដាញព្រៃឡង់ដើម្បីរួមចំណែកធ្វើការពារព្រៃឡង់ដើម្បីជាអនាគតសម្រាប់កូនចៅយើងជំនាន់តទៅទៅអនាគតខាងមុខនេះអញ្ចឹងសូមប្រតិតជ័យដល់ម្ចាស់លុយដែលធ្វើទានដល់ពួកយើងខ្ញុំសូមឲ្យបានសេចក្តីសុខទៅដល់លោកស្រីអ៊ំហាននៅប្រទេសកាណាដាសូមឲ្យលោកគ្រូប្រទេសនេះនឹងសប្បុរសជនអស់សូមឲ្យលោកមានសេចក្តីសុខសេចក្តីចម្រើនជោគជ័យមានសេចក្តីកំបីគុណទៀតឡើយចាសូមអរគុណមកយើងបានមកជុំជិនជាសហគមន៍មកគុំរឿងកាត់គុំដល់បាត់គ្រប់សម្ដានតែក្នុងធំដែលខ្ញុំសូមអរគុណលោកដែលសប្បុរសធម៌របស់អានិច្ចជនខ្មែរដែលរស់នៅប្រទេសកាណាដាដែលកើតឧបត្ថម្ភតាមរយៈលោកតំណាងរាជអ្នកបកសំរងស៊ីពីព្រឹទ្ធភាពពីភ្នំពេញខ្ញុំសូមអរគុណប្រសិទ្ធពរជ័យដើម្បីឲ្យបណ្ដាយព្រៃឡង់របស់យើងខ្ញុំដើម្បីការពារធនធានធម្មជាតិតទៅទៀតហើយខ្ញុំសូមប្រសិទ្ធពរជ័យឲ្យម្ចាស់ជំនួយសប្បុរសធម៌នេះឲ្យជួយតាទៅពុទ្ធពលទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈពលៈព្រមទាំងសម្បត្តិបីមនុស្សទេវតាប្រាំពីនដែលប្រាថ្នាគោរឬបាត់ណាសម័យបានសម្រេចដូចព្រៃប្រាថ្នាឲ្យសូមនៅការជំនួយនឹងឧបត្ថម្ភជាបន្តទៀតដើម្បីចូលល្បាតនឹងការពីព្រៃឡង់ចាំឡងណាហើយខ្ញុំបាទគោះខៃជំនួយមកពីសុខមូលខៃចេះគុំគុំចាមបាទខ្ញុំសូមអំណរគុណដល់ម្ចាស់ជំនួយពីកម្មសាស្ត្របាទមកពីអបសង្ឃស៊ីហើយខ្ញុំសូមអរគុណដែលបានជួយដល់ប្រជាជនព្រៃឡង់ដែលកំពុងតែជួបនៃការតស៊ូទេដើម្បីផលប្រយោជន៍រួមទាំងអស់គ្នាបាទហើយសូមជូនជូនពរដល់ម្ចាស់ជំនួយជួយដល់ពលរដ្ឋសាធារណជនបន្តទៀតបាទអរគុណបាទចាសសូមបងតែងអំណរគុណដល់សប្បុរសជននៅកាណាដាហើយប្រាប់ខេត្តហ្នឹងខ្ញុំនៅខេត្តព្រះវិហារចាហើយអញ្ចឹងខ្ញុំតែងអំណរគុណដល់ក្រុមជ្រះនិងសប្បុរសជននេះនៅកាណាដានេះឲ្យគាត់ជួយដើម្បីផ្ដល់ថវិកាបន្តទៀតដើម្បីឲ្យសហគមន៍ព្រៃឡង់នឹងការពារព្រៃឡង់នឹងការពារទុកស្កាត់ដីធ្លីផងដែរចាសូមអរគុណសូមជូនពរឲ្យសប្បុរសជននៅកាណាដានេះរស់ស៊ីបានសេចក្តីសុខសេចក្តីចម្រើនចាសអរគុណអូខេអូខេអូខេ